ឡូអូនអរ៉ាញ់ចាំស្ដាប់បងមានពាក្យក្នុងចិត្តលាក់ទុកយូរហើយបងចង់ប្រាប់អូនបងមិនដែរប្រាប់គេទេតែពេលនេះបងនឹងនិយាយប្រាប់អូនថាបងនៅតែត្រាប់ខ្លួនបានថែម